ជំងឺកូវីដ-19 បន្តបន្តបន្ទាប់បីជាការផ្លាស់ប្តូរទាំងនេះហាក់ធ្វើឲ្យយើងមានការភ័ន្តច្រឡំក្តីប៉ុន្តែវាជាការផ្លាស់ប្តូរដើម្បីអនាគតដ៏ល្អរបស់យើងការផ្លាស់ប្តូរទាំងនេះបង្ហាញថាយើងកំពុងតែរៀនសូត្រនិងស្វែងរកវិធីកាន់តែប្រសើរឡើងក្នុងការប្រឆាំងទុច្ចរិតមេរោគដែលបង្កឲ្យមានជំងឺកូវីដ-19 ការរីករាលដាលជាសកលនេះគឺជាបញ្ហាដ៏ធំមួយដែលយើងនឹងស្មានមិនដល់ខណៈដែលវាជាសាស្ត្រមានការប្រែប្រួលនិងវិវត្តទៅមុខជានិច្ចវាជ